បន្តមកទេសនាតកតងទៅនឹងវឌ្ឍនភាពនៃគម្រោងសាងសង់អាកាសយានដ្ឋានអន្តរជាតិដេជោដែលមកដល់ពេលនេះសម្រាប់បានប្រមាណ 70% នៃគម្រោងនាយកគ្រប់គ្រងនៃក្រុមហ៊ុន Cambodia Airport Investment ICO បានឲ្យដឹងថាគិតត្រឹមថ្ងៃទី24ខែមិថុនាឆ្នាំ2024គម្រោងនៃការសាងសង់អាកាសយានដ្ឋានអន្តរជាតិដេជោសម្រាប់ការសាងសង់បានប្រមាណជា 78%ខណៈដែលអាកាសយានដ្ឋានថ្មីមួយនេះគ្រោងនឹងដាក់ឲ្យដំណើរការនៅក្នុងឆមាសទី1ឆ្នាំ2025ខាងមុខបើតាមអៃដាមឆាលវ៉ាន់នាយកគ្រប់គ្រងនៃក្រុមហ៊ុន Cambodia Airport Investment ICO ដែលហៅកាត់ថា CAIC នៅក្រោយបញ្ចប់ដំណើរទស្សនកិច្ចរបស់ថ្នាក់ដឹកនាំធនាគារជាតិនៃកម្ពុជានិងធនាគារពាណិជ្ជបានមានប្រសាសន៍បញ្ជាក់ប្រាប់ក្រុមអ្នកសារព័ត៌មានឲ្យដឹងដែរថាក្រោយតែពីបានដើរពិនិត្យវឌ្ឍនភាពនៃដំណើរការសាងសង់អាកាសយានដ្ឋានអន្តរជាតិនៅថ្ងៃនេះក៏សម្គាល់ឃើញថាការសាងសង់មានលក្ខណៈប្លែកច្រើននិងឃើញថាការសាងសង់មួយក្នុងទំហំធំដែលពុំធ្លាប់មានពីមុនមកឯកឧត្តមបានបន្តដែរថាក្នុងដំណើរនៃទស្សនកិច្ចនៅពេលនេះគឺមានធនាគារពាណិជ្ជមួយចំនួនក៏បានបង្ហើបឲ្យដឹងផងដែរថាក្នុងចំណោមsubscriber អ្នកជាវដែលប្រហែលជាអាចនឹងបន្តហើយក៏នឹងថែមទុនវិនិយោគបន្ថែមទៀតក្រោយពីបានពិនិត្យដំណើរការសាងសង់ដ៏ល្អប្រសើររបស់គម្រោងប្រលានយន្តហោះមួយនេះថ្ងៃនេះយើងមានកិត្តិយសយ៉ាងខ្លាំងគឺប្រធានក្រុមប្រឹក្សាពិបាលលោកអ្នកអង្គការគង្គាសែគឺបានចូលរួមមកទទួលស្វាគមន៍ធនាគារជាតិរួមទាំងធនាគារពាណិជ្ជទាំងអស់ដែលគាត់សប្បាយចិត្តនឹងរីករាយមកចូលរួមនឹងមើលពលានយន្តហោះអន្តរជាតិទៅចូលយើងនៅក្នុងវឌ្ឍនភាពការសាងសង់ទូលពេលនេះដូច្នេះក្រោយពីបានពិនិត្យទៅឃើញថាការសាងសង់នេះគឺប្លែកជាងលើកមុនដែលពួកគាត់ដែលបានចុះមកពិនិត្យនិងចុះមកមើលផ្ទាល់ដូច្នេះម្នាក់ម្នាក់គឺសប្បាយចិត្តយ៉ាងខ្លាំងហើយក៏ឃើញថាជាការសាងសង់មួយដែលទំហំធំនៅដែលពុំដែលមាននៅប្រទេសកម្ពុជាផងយើងដូច្នេះហើយក្រោយពីបានឃើញនៅក្នុងការសាងសង់ទល់ពេលនេះដែលបានឈានទៅការ 78% ចប់សព្វគ្រប់នេះគឺឃើញថាសប្បាយចិត្តខ្លាំងហើយក៏មានអ៊ីនធនីគាពាណិជ្ជមួយចំនួនដែរក៏បានឆ្លោះឆ្លោយចេញមកថាប្រហែលជានៅក្នុងការ subscriber ហ្នឹងក៏ប្រហែលជាអាចនឹងបន្តហើយនឹងថែមទៀតនៅក្នុងទៅការក្រោយពីបានឃើញហើយគឺការវឌ្ឍនភាពនេះគឺបានរីកចម្រើនហើយសង់សង់ទៅគឺថាកម្រិតល្អនិងគុណភាពល្អអញ្ចឹងទៅធ្វើឲ្យពួកគាត់ហ្នឹងកាន់តែមានទំនុកទុកចិត្តបន្តសូមបញ្ជាក់ផងដែរថាអាកាសយានដ្ឋានអន្តរជាតិដេជោមានទីតាំងស្ថិតនៅឃុំព្រែកស្លែងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលអាកាសយានដ្ឋាននេះក្រុមហ៊ុន Cambodia Airport Investment ICO CAIC គឺជាក្រុមហ៊ុនចម្រុះបង្កើតឡើងរួមគ្នាដោយក្រុមហ៊ុន OCIC និងរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលកម្ពុជានៅក្នុងឆ្នាំ2018ក្រោមការណែនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីបច្ចុប្បន្នជាប្រធានព្រឹទ្ធសភាដើម្បីធ្វើការសាងសង់អាកាសយានដ្ឋានអន្តរជាតិខ្នាតអន្តរជាតិថ្មីមួយនេះឡើងហើយមិនយូរទេនៅក្នុងអំឡុងឆមាសទី1ពោលគឺចន្លោះតែខែ5ខែ6ហ្នឹងអាកាសយានដ្ឋានអន្តរជាតិដេជូដែលស្ថិតនៅក្នុងស្រុកកណ្ដាលស្ទឹងមានចម្ងាយមិនឆ្ងាយពីរាជធានីភ្នំពេញទេខណៈដែលហេដ្ឋារចនាសម្ព័ន្ធ
តបជាប់នឹងក៏កំពុងតែពន្យារនៅក្នុងការស្ថាបនាចេញពីរាជធានីភ្នំពេញឆ្ពោះទៅកាន់ទីតាំងអាកាសយានដ្ឋានអន្តរជាតិថ្មីមួយនេះបាននៅលើវិសាលភាពទូលំទូលាយហើយនៅយើងអាចថានៅឆ្ងាយពីក្រុងក៏ប៉ុន្តែយើងមានលទ្ធភាពនៅក្នុងការកសាងនៅសមិទ្ធផលជាតិជាប្រវត្តិសាស្ត្រតចំនួនមួយនេះបាទ